ចាស់យើងហើយយើងធ្វើស្អីចាស់ហើយយើងធ្វើអីបាននៅសុខសុខឲ្យគេយកបានណាឯងកាន់តែនិយាយថាប្រឡាញ់ទៅធ្វើឯងណាយកមែនទេចង់ចាប់សំឡឹកចាប់ចម្រិតគេវានិយាយលេងសោះសើមើលតែឯងនោះវាប្រុសស្អាតប្រុសសង្ហាមកពីណាទៅយកទៅឯងមុខដូចប្រគួយចង់ទៅប្រគួយត្រូវកស៊ូបាញ់ពួយត្រូវក្រកស៊ូតែឯងណាចាប់ចម្រិតតាដល់បានឡានសោះតែគ្មានលុយទេគ្មានលុយទេថាគ្មានលុយក៏អីដែរចង់ចប់យកលុយឯងដែរកាហើយយកឯងអស់អស់ទៀតព្រីហើយ4000ជាងមកលើលោកនេះគ្នារបស់ព្រីដែរព្រីហើយហើយមើលមើលចាស់ហើយឡូគឺគេហាប់ម៉ែនណាស់សាតាព្រីនេះទីអាយុប៉ុណ្ណឹងអាយុលុយកោយ៉ាងហាប់ណាងហើយកាលហ្នឹងទៅគេរស់លុយបានច្រើនក៏មិនបាត់ត្រៃអូមេកាប្រព័ន្ធខ្លួនឯងចាប់ឯងទីបោមើលសឡោឆ្អិនខ្ទិះ